we talk about the facts ណា when we talk about the facts មានន័យថានៅពេលដែលយើងនិយាយអំពីអង្គហេតុ facts ប្រែថាអង្គហេតុឬក៏រឿងណាអញ្ចឹងចំណុចទី4នៅពេលដែលយើងនិយាយពីអង្គហេតុឬក៏រឿងគឺយើងត្រូវប្រើប្រាស់ present simple បាទឧទាហរណ៍ថា the journey takes 20 minutes ណា the journey takes 20 minutes មានន័យថាដំណើរកំសាន្តឬក៏ការធ្វើដំណើរហ្នឹងគឺ takes 20 minutes គឺត្រូវចំណាយពេល20នាទីបានទៅដល់អញ្ចឹងរឿងហ្នឹងអីគេជាហេតុការជារឿងមួយអូខេសួស្តីបងប្អូនប្រិយមិត្តរៀនភាសាអង់គ្លេសបាទក្នុងវីដេអូឃ្លីបមុនបងប្អូនបានរៀនអំពីទម្រង់ឬក៏ការប្រើប្រាស់ present simple ក្នុងឃ្លីបវីដេអូនេះគឺខ្ញុំបង្រៀនអំពី present simple ដដែលក៏ប៉ុន្តែពាក់ព័ន្ធជាមួយនឹង usages គឺពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ចឹងបងប្អូនឃើញការប្រើប្រាស់ present simple tense គឺវាមាន habits and routines long term situation ចឹងការប្រើប្រាស់ present simple វាមានទម្រង់ធំពីរបែបហ្នឹងប៉ុន្តែបងប្អូននឹងរៀនលម្អិតថាគេប្រើក្នុងទម្រង់បែបយ៉ាងម៉េចខ្លះក្នុងរបៀបក្នុងការប្រើប្រាស់ present simple ហ្នឹងបាទអូខេតោះចឹង the usages គឺការប្រើប្រាស់ណាបងប្អូនទី1គឺ when we talk about the long term situation ចឹងយើងប្រើប្រាស់ present simple បងប្អូនរៀនពីខាងដើមdo does plus subject plus verb 1 plus object plus question mark សម្រាប់ប្រយោគសំណួរហើយ negative គឺ subject plus does not ឬក៏ doesn't ឬក៏ don't អីចឹងទៅ plus verb 1 plus object អាហ្នឹងគឺស្ថិតនៅក្នុងប្រយោគ present simple របៀបក្នុងការប្រើប្រាស់ចំណុចទី1នៅក្នុងប្រយោគ present simple គឺមានន័យថា when we talk about the long term situation គឺយើងប្រើប្រាស់នៅពេលដែលយើងនិយាយអំពីស្ថានភាពមួយដែលមានរយៈពេលយូរអង្វែងណាគេប្រើពាក្យថា when we talk នេះមានន័យថានៅពេលដែលយើងនិយាយ about អំពី the long term situation គឺនិយាយអំពីស្ថានភាពឬក៏ស្ថានភាពដ៏យូរអង្វែងគេប្រើពាក្យថា when we talk about the long term situation បាទអូខេតោះឧទាហរណ៍ថា I live in England I live in England ខ្ញុំរស់នៅប្រទេសអង់គ្លេសអញ្ចឹងបងប្អូនឃើញពាក្យ live in England មានន័យថាម៉េចស្ថានភាពរបស់វា not short time it is very long time long term situation អញ្ចឹងសកម្មភាពរបស់វាអត់មែននៅអង់គ្លេសមួយថ្ងៃពីរថ្ងៃទេណា because England and if we compare England and Cambodia so is take very far you know very far cannot go there cannot take time 2 or 3 more night or day in England at least we spend 1 month or 2 more months or up you know because Cambodia and England take very far you know cannot live in a very short time ជាងបានខ្ញុំចង់បញ្ជាក់ថា I live in England អត់មែនយើងរស់នៅមួយថ្ងៃពីរថ្ងៃនៅប្រទេសអង់គ្លេសវាច្រើនអញ្ចឹងប្រទេសអង់គ្លេសនិងប្រទេសខ្មែរហ្នឹងវាប្រៀបធៀបទៅវាចម្ងាយឆ្ងាយណាស់អញ្ចឹងបានគេថា I live in England គឺវាស្ថិតនៅក្នុងស្ថានភាពអីគេ long term situation ស្ថិតក្នុងស្ថានភាពយូរអង្វែងអញ្ចឹងបងប្អូនត្រូវប្រើ present simple បាទមួយទៀត where do you live តើអ្នកឯងរស់នៅឯណាអញ្ចឹង where do you live នេះ we refer to long term situation not in very short time you know អញ្ចឹង where do you live នេះគឺយើងប្រើនៅក្នុងសកម្មភាពឬក៏ situation មួយដែលវានៅឆ្ងាយណាអត់អាចវានៅឆ្ងាយហើយទីឋានហ្នឹងគឺមានន័យថាគេបញ្ជាក់អំពីរយៈពេលវេលាឧបមាថា where do you live I live in Cambodia if you live in provinces you ask someone that where do you live I live in Battambang so Battambang not focus on the short time you know we focus on long term situation because living in Battambang you know not only 1 month not only 1 day you know at least we spend 1 year or 2 more years yeah this is we call long term situation អញ្ចឹងកាលណាគេនិយាយអំពី where do you live គឺគេផ្ដោតជាមួយនឹង long term situation ណាបងប្អូនបាទអូខេបន្តមកទៀតទី2 when we talk about the habits and routines ណាអានេះគឺយើងប្រើ present simple មានន័យថានៅពេលដែលយើងនិយាយអំពី habits គឺទម្លាប់ណា and routine ហើយនឹងសកម្មភាពប្រចាំថ្ងៃអញ្ចឹងទម្លាប់និងសកម្មភាពប្រចាំថ្ងៃគឺយើងប្រើ present simple ដូចគ្នាណា
ឧទាហរណ៍ថា I travel to work by my own car ណា I travel to work by my own car ខ្ញុំទៅធ្វើការដោយជិះឡានផ្ទាល់ខ្លួនឯងឃើញសកម្មភាពរបស់វាគេ routines ណា because routine we focus the action happen again and again every day we call routine or habits ពីព្រោះអីយើងទៅធ្វើការសកម្មភាពរបស់វាយើងមិនសកម្មភាពរបស់វារាល់ថ្ងៃកើតឡើងម្ដងហើយម្ដងទៀតរាល់ថ្ងៃអញ្ចឹងគេប្រើពាក្យគេប្រើជាមួយនឹងប្រយោគ present simple ខ្ញុំទៅធ្វើការដោយឡានជិះឡានទៅធ្វើការខ្លួនឯងរាល់ថ្ងៃចំណែកឯខ្ញុំនៅជាអ្នកបរិញ្ញាជិះម៉ូតូណាម៉ូតូកាចាស់មួយអញ្ចឹងទៅអញ្ចឹង I travel to work by my own car បាទមួយទៀតចំណុចទី3 when we talk about the feelings and opinions ណា when we talk about the feelings and opinion អញ្ចឹងចំណុចទី3ក៏យើងត្រូវប្រើប្រាស់ present simple ដែរគឺយើងប្រើក្នុងទម្រង់យ៉ាងម៉េចនៅពេលដែលយើងនិយាយអំពីអារម្មណ៍ហើយនឹងទស្សនៈឬក៏គំនិតណា opinions អញ្ចឹងគឺយើងប្រើ present simple ដែរបាទឧទាហរណ៍ថាបាទអូខេដោយសារក្នុងនេះខ្ញុំអត់បានកែក៏ប៉ុន្តែយើងនិយាយពាក់ព័ន្ធជាមួយនឹងអារម្មណ៍ឬក៏ពាក់ព័ន្ធជាមួយនេះបងប្អូនអារម្មណ៍ឬក៏គំនិតរបស់យើងឧបមាថា what do you think about this matter តើអ្នកឯងខ្វាយខ្វល់ឬក៏អ្នកឯងយល់ថាម៉េចចំពោះបញ្ហាហ្នឹងអាហ្នឹងគឺយើងប្រើអារម្មណ៍គឺមានន័យថា talk about the feeling and opinion ដោយសារខ្ញុំបានឧទាហរណ៍តែបងប្អូនអាចកាត់នៅក្នុងនេះបងប្អូនអាចយល់បានឧបមាថាយើងនិយាយពីគំនិតរបស់យើងនិយាយថា I think you do that is not good I think you do that is not good ខ្ញុំគិតថាអ្នកឯងធ្វើកិច្ចការងារហ្នឹងធ្វើរឿងហ្នឹងគឺវាអត់ល្អទេណា you should not do this ណាអ្នកឯងមិនគួរធ្វើរឿងហ្នឹងទេណាអូខេបាទអូខេឧទាហរណ៍បន្ទាប់មកទៀតចំណុចទី4 when we talk about the facts ណា when we talk about the facts មានន័យថានៅពេលដែលយើងនិយាយអំពីអង្គហេតុ facts ប្រែថាអង្គហេតុឬក៏រឿងណាអញ្ចឹងចំណុចទី4នៅពេលដែលយើងនិយាយពីអង្គហេតុឬក៏រឿងគឺយើងត្រូវប្រើប្រាស់ present simple បាទឧទាហរណ៍ថា the journey takes 20 minutes ណា the journey takes 20 minutes មានន័យថាដំណើរកំសាន្តឬក៏ការធ្វើដំណើរហ្នឹងគឺ takes 20 minutes គឺត្រូវចំណាយពេល20នាទីបានទៅដល់អញ្ចឹងរឿងហ្នឹងអីគេជាហេតុការជារឿងមួយណាអញ្ចឹងគេប្រើពាក្យ the journey takes 20 minutes បាទបន្ទាប់មកទៀតចំណុចទី5គឺ we use the present simple to talk about a permanent routine whether or not action is happening at the moment ណាមានន័យថាយើងប្រើប្រាស់ present simple ហ្នឹងគឺដើម្បីនិយាយអំពីសកម្មភាពប្រចាំថ្ងៃបណ្ដោះអាសន្នថាតើណាថាតើសកម្មភាពហ្នឹងនឹងកើតឡើងឥឡូវហ្នឹងឬក៏អត់អាពាក្យហ្នឹងមានន័យអញ្ចឹងណាមានន័យថាគេប្រែមកអញ្ចឹងណាមានន័យថាតើពាក្យ whether ថាតើយើងបកពីនេះមុនមកសកម្មភាពនឹងកើតឡើងឥឡូវនេះឬក៏អត់ not នេះយើងប្រែថាឬក៏អត់វិញណាបាទឧទាហរណ៍ថា you are walking today you usually drive don't you បាទ you are walking today you usually drive don't you មានន័យថាម៉េចខ្ញុំឃើញបងឯងណែឯងថ្ងៃហ្នឹងមិនដើរអញ្ចឹងជាធម្មតាឃើញបងឯងបើកឡានតាមិនអញ្ចឹងទេ don't you មានន័យថាមិនអញ្ចឹងទេអញ្ចឹងសកម្មភាពរបស់វាមានន័យថាម៉េច routine permanent routine មានន័យសកម្មភាពរបស់វាគឺប្រចាំថ្ងៃបណ្ដោះអាសន្នពួកធម្មតាគាត់បើកឡានរហូតណាដល់ពេលហ្នឹងឯងធម្មតាគាត់បើកឡានរហូតដល់ពេលថ្ងៃហ្នឹងគាត់ដើរអញ្ចឹងគឺសកម្មភាពរបស់វាមិនសកម្មភាពវានឹងកើតឡើងឬក៏អត់ណាគេប្រើពាក្យ permanent routine បាទតោះណាធម្មតាធ្លាប់ឃើញតែបើកឡានថ្ងៃហ្នឹងដើរមិនអញ្ចឹងឯងមួយទៀតចំណុចទី6 we use the present simple in some action of future time ចំណុចទី6នេះគឺយើងប្រើប្រាស់ present simple tense គឺនៅក្នុងសកម្មភាពមួយចំនួនដែលបង្ហាញពី future time បង្ហាញពីពេលវេលាសម្រាប់អនាគតបាទឧទាហរណ៍ណាឧទាហរណ៍ថា if you need any help tomorrow let me know ណា if you need any help tomorrow let me know ណាបើអ្នកឯងត្រូវការជំនួយអីសម្រាប់ថ្ងៃស្អែកឃើញគេប្រើពាក្យទេ